ហើយ OK ថតរូបឲ្យកន្លែងនេះហត់នេះឡែឡែមើលរូបត្រូវអត់ណែមើលខ្លួនឯងនេះស្អាតអត់ប៉ុណ្ណឹងយកបានអត់ អត់ទេយាយឃើញមនុស្សឡើងកទឿ ហើយអញហត់ហ្មងណា ចិត្តទេ ណែ OK ថតរូបឲ្យកន្លែងអញហត់នេះចង់2ម៉ោងថតត្រូវចិត្តសោះតិចថាកទឿតិចថាថតវាតិចថាថតអត់ចំកណ្ដាលខ្លួនឥឡូវបងថតរូបឲ្យម្ដងមើល ចិត្តបងខ្ញុំថតចិត្ត អាឥឡូវថតខ្លួនឯងតា ចង់ថតវាបិទដង្ហើមអត់ អើយនេះខ្ញុំថតអត់ហ៊ានកម្រាស់ខ្លួនទេចែហើយទៅហៅដល់តឈប់ថតបានហើយ ចង់ អត់ និយាយថាចា វាមើលទៅ ហ្នឹងវាមិនមែនពាក់ព័ន្ធមួយនឹងអីគេដង្ហើមទេគឺ តែទៅហៅវាខំប្រឹងខ្លាចថតអត់ស្អាតដូចគេយកដល់ទៅពេលថតហើយអត់ស្អាតមែនគេរអ៊ូថាវាចខ្លួនកទឿវាចេះវាចោ ថតអត់មានអីពិបាកផងគ្រាន់តែយើងស្រែឲ្យមនុស្សឲ្យចំកណ្ដាលទៅកុំឲ្យឃើញអាក្រឲ្យកុំឲ្យឃើញអាលើហ្នឹងវាឃ្លាតសល់ចន្លោះពេកអាក្រសល់ចន្លោះពេកនិយាយទៅស្រែចំកណ្ដាល ឥឡូវមកធ្វើតេស្តតែមួយឯងឲ្យបបឧទាហរណ៍ឲ្យខ្ញុំឧទាហរណ៍ត្រូវ ហើយមិនចឹងតើអញហៅប៉មកហ្មងទៅ មិនឲ្យបបថតឲ្យមិនឲ្យបបថតទេឲ្យឧទាហរណ៍ថតបបពីបឲ្យអញយកថតឲ្យហ្មង អត់ទេទេបាច់ មកគេឧទាហរណ៍មួយមើល ដឹងតែគាត់ចេះថតហើយ អដឹងគេចេះថតទេចុះผมប្រើគេ ថតទៅហ្នឹងនេះ តែខ្ជិល តែមិនត្រូវខ្ជិលវិញ ខ្ញុំបង្រៀនទៅបាទខ្ញុំឆោក្រោយចឹង ឥឡូវមកមក បាទឆោខ្ញុំឆោក្រោយចឹងកុំ មកខ្ញុំទៅថតទេមក បាទបាទ តែអ្នកយក ឡាយ អាណា តែដល់ដង្ហើមណាប៉អញហត់ហ្មងជុំឲ្យគេថតផ្ទាល់ហ្មងតើប៉ុណ្ណឹងវិញបប បាត់ខ្លះហង អឺប៉ុណ្ណឹងមកស្អាត ចូលចូលចូលបីណាសិនប៉ុណ្ណឹងមែន អឺ មក មកទូស្អាតហើយទៅ មើលស្ងៀម អឺ ដូស្តាយដូស្តាយ អឺទៅទៀត ទៅវិញថតឲ្យវាមើលទៅត្រូវចិត្តអត់ ទៀតទៀត តែត្រូវចិត្តឲ្យគប់ទូរស័ព្ទនឹងចោលហ្មង ដៃកំផឹងពេកបានយក ព្រោះអញខំប្រឹង វាប្រាប់អញដៃខំរើអញប្រឹងហ្នឹងនេះស្នាដៃបបប្រាប់មើលទីមើល គឺស្អាតមែនតើអ្នកយក ឡាយ អត់តែយកអញ្ចឹងហើយនេះអញដាក់ជើងអញ្ចឹងហើយត្រូវតោះ ស្អាត សុំមកថតបងខ្ញុំមិនតាម ថតការ អានោះស្អាតមែនតើមែន អឺ អូលោកអើយអញជឿហើយលោក កាន់តែដូចមិញ បបប្រាប់ទៅខ្ញុំទៅបាញ់មាញ់ចេះមែន តែឃើញជើង តែកុំធ្វើជឿពេកទេ ស៊ូយកជឿទាំងអស់យក អត់ទេមិនឃើញជើងទាំងអស់ទេ អូតាមនេះតាមនេះតាមនេះ ដៃខ្ញុំដៃខ្ញុំបាទអឺស្អាតអត់ តែដល់ដង្ហើមណាប៉ បាទ ឡើងលើទូទៅប៉ុណ្ណឹងមែន អឺតែកុំយកស្បែកណាលើគឺឃើញ អឺ បើជើងកុំចង់ទៅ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  បានហើយ អូខាងថតអុយកន្លែងអាដល់ដង្ហើម ដល់ហាអត់ មើលត្រូវចិត្តអត់នេះស្អី អឺស្អាតស្អាត អឺ ស្អាតហើយយាយ អញយល់ហើយស្នាដៃថ្មីថ្មោងវាមិនដូចស្នាដៃស្រីចាស់ទេដល់ស្រីចាស់มันត្រូវចិត្តខ្ញុំហៅយើងមកដើម្បីឲ្យថតរូបឲ្យឡាយឡាយនោះនៅខាងក្នុង គេជប់ថតហើយចាក់ពលឺហើយ ធ្លាក់ពលឺដោយសារតែថតរូបអត់ត្រូវចិត្តមួយថ្ងៃហី ត្រូវចិត្តអី និយាយទៅស្នាដៃខុសពីពពថតត្រូវចិត្តហ្មង តែខ្ញុំទៅមកដល់ហ្នឹងមកដល់ធ្លាក់ពលឺដែរហ្នឹង ចុះខ្ញុំណាត់មកតាមម៉ោង4 6ឲ្យលឿន ស្ទះណាទូពង តគ្នាឡាយឡាយវាហៅខ្ញុំជាមានសារ៉ាដើម្បីមកថតរូបជួយថតរូបឲ្យឡាយឡាយប៉ុន្តែខ្ញុំហៅពពមកដែរប៉ុន្តែថតរូបចេញទៅគឺឡាយឡាយថាវាចនេះវាចនោះទៅថតឃើញចេញកទឿថតអត់ស្អាតឥឡូវនោះ ចូលនៅខាងក្នុងកំពុងតែពិបាកចិត្តថារូបយកអត់បានយល់អត់ យកបានមកចឹងទៅឯងហ្នឹងថតអត់ស្អាត ហើយវាមកដោយសារតែខ្ញុំវិញ បើយើងថតឲ្យគេអត់ស្អាតដងធ្វើម៉េច ខ្ញុំព្យាយាមអស់ពីសមត្ថភាពហើយអត់ដល់ដង្ហើមផងហើយថតខំប្រឹងអត់ហ៊ានអង្គើដៃទេណា មកចង់កុកឯងចេះចាំខ្ញុំប្រាប់ថតនេះអត់ស្អាតយើងថត ចឹង ធ្វើម៉េច ពេលនៅពីរនាក់ខ្ញុំបរៀនខ្ញុំមកក៏លោកខ្ញុំឆាប់ចេះខ្ញុំបានថតរូបឲ្យឡាយ យើងថតឲ្យមនុស្សចំកណ្ដាលស្មើគ្នាអញ្ចឹងណាថតមកឃើញស្អាតហើយ ម៉ែខ្ញុំធ្វើអញ្ចឹងទាំងអស់ស្មោះដៃស្មោះជើងប៉ុន្តែឡាយនៅថាអត់ត្រូវចិត្តអត់ត្រូវចិត្តមួម៉ៅដាក់យើងទៀតយល់អត់ តែខ្ញុំមុនហ្នឹងខ្ញុំមកក្រោយឃើញថាស្អាតដូចស្អាតណាស់បោះ ស្អាតអាចុងក្រោយ5ប៉ុស្តិ៍ហ្នឹងបានគេទៅអង្គុយស្ងប់ចិត្ត។